លើកឡើងអំពីការអភិវឌ្ឍសេដ្ឋកិច្ចកម្ពុជាកាលពីម្សិលមិញឯកឧត្តមសុកចន្ទាសោភាប្រធានក្រុមប្រឹក្សាអភិវឌ្ឍកម្ពុជាបានអញ្ជើញសម្ពោធដាក់ឲ្យដំណើរការជាផ្លូវការគឺរោងចក្រដំឡើងរថយន្ត Isuzu <laughs> លោកឃីហួយអគ្គនាយករងក្រុមហ៊ុន K Cambodia <laughs> បានមានប្រសាសន៍ថាក្រុមហ៊ុន K Cambodia <laughs> បានចាប់ផ្ដើមដំណើរការអាជីវកម្មរបស់ខ្លួនដែលគិតមកទល់នឹងពេលនេះមានរយៈពេលជាង14ឆ្នាំជាមួយនឹងការបដិញ្ញាចិត្តច្បាស់លាស់របស់ក្រុមហ៊ុន គណការជំរុញនឹងពង្រីកវិសាលភាពនៅក្នុងប្រទេសកម្ពុជាកន្លងមកក្រុមហ៊ុនបានខិតខំប្រឹងប្រែងដើម្បីនាំមកជូនអតិថិជននៅរតយ៉ន Isuzu D-Max ជាប្រភេទរថយន្ត pick-up និង Isuzu Minox ជាប្រភេទរថយន្ត SUV ព្រមទាំងរថយន្ត Isuzu ប្រភេទដឹកទំនាញគ្រប់ប្រភេទ រូមមានប្រភេទដឹកទំនាញធនតូចមធ្យមនិងធនធ្ងន់ដែលបំពាក់ដល់បច្ចេកវិទ្យាទនសម័យរឹងមាំប្រើប្រាស់ជាប់បានយូរស៊ីប្រេងតិចនិងចំណាយថភិកាសម្រាប់ការថែទាំនិងជួសជុលកតតិចផងពិសេសជួយសន្សំសំចៃសម្រាប់អាជីវកម្មទៀតផងលឺព័ត៌មានលម្អិតនោះ ក្រុមហ៊ុនខេកម្ពុជាគឺជាក្រុមហ៊ុនតែមួយគត់ដែលទទួលបានសិទ្ធិពីក្រុមហ៊ុន Isuzu Motor Limited នៅប្រទេសជប៉ុនក្នុងការនាំចូលគ្រឿងបបាយសម្រាប់គុំដំឡើងនិងចែកចាយរថយន្តដឹកតំនិញម៉ាក Isuzu នៅក្នុងព្រះរាជាក្រិចរាចកកម្ពុជាជាមួយគ្នានឹងផងដែរលោក Goji Nakamura នាយកប្រតិបត្តិផ្នែកលក់របស់ក្រុមហ៊ុន Isuzu Limited ប្រទេសជប៉ុនបានលើកឡើងថាទីផ្សារកម្ពុជាហាក់ដូចជាលេចធ្លោមានសក្តានុពលខ្ពស់និងគួរឲ្យកត់សម្គាល់ខ្លាំងណាស់ ដោយមានទីតាំងស្ថិតនៅគ្នានាប្រទេសអាស៊ានហើយមានសេដ្ឋកិច្ចរីចម្រើនឥតឈប់ឈរនិងឆាប់រហ័សដោយការចាកចាយទំនេញក៏កាន់តែរីកធំឡើងៗនៅក្នុងពិធីសម្ពោធខាងលើនេះអគ្គនាយកសុកចន្ទាសោភីរដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រីនិងជាអគ្គលេខាធិការក្រុមប្រឹក្សាអភិវឌ្ឍកម្ពុជាថ្លែងថាកម្រងវិនិយោគមួយនេះត្រូវបានរំពឹងទុកថានឹងផ្តល់ឱកាសការងារថ្មីសម្រាប់ប្រជាជនកម្ពុជានិងរួមចំណែកដ៏សំខាន់ដល់កំណើនសេដ្ឋកិច្ចប្រទេ កាភៀកក៏អំពីការកើនឡើងនៃការផលិតរថយន្តដឹកទំនាញ Isuzu នឹងមានការកើនឡើងយ៉ាងខ្លាំងរហូតតម្រូវការលើរថយន្តដឹកទំនាញនៅក្នុងឧស្សាហកម្មផ្សេងទៀតក៏កាន់តែទូលំទូលាយជាងមុនផ្នែកមួយនៃប្រតិការដ៏សំខាន់សម្រាប់ខែនេះផងដែរគឺជាការប AUX សម្ពោធរថយន្ត Isuzu ប្រភេទដឹកទំនាញគ្រឿងទីមួយចំណោះមួយតោនកន្លះដែលបានដំណើរនៅក្នុងរោងចក្រថ្មីនេះតតលតែម្ដងអមដោយដំណើរទូរស័ក្តិនៅក្នុងរោងចក្រដែលបានបង្ហាញពីរចនាសម្ព័ន្ធរោងចក្រដំណើរដល់ទំនើប ស្របតាមស្តង់ដារបច្ចេកទេសរបស់ Isuzu ហើយធានាបាននូវគុណភាពរបស់ជប៉ុនជាមួយនឹងការបង្កើតរោងចក្រដំឡើងរថយន្ត Isuzu នៅប្រទេសកម្ពុជាក្រុមហ៊ុន KK Cambodia បានផ្ដល់ការចូលរួមក្នុងការគ្រប់គ្រងដល់ការរីចម្រើននិងអភិវឌ្ឍរបស់ប្រទេសកម្ពុជាឲ្យកាន់តែឈានឡើងមួយកម្រិតថែមទៀតហើយក្រុមហ៊ុនវិនិយោគមួយនេះបានកត់សម្គាល់នៅក្នុងប្រវត្តិសាស្ត្រនៃការអភិវឌ្ឍសេដ្ឋកិច្ចរបស់ប្រទេសកម្ពុជាផងដែរ